ិនជាអ្នកផ្ដល់កម្ចីធំទី2ដល់អាមេរិកត្រឹមរយៈពេលប៉ុន្មានសប្តាហ៍ចុងក្រោយនេះអាមេរិកកំពុងញាប់ដៃញាប់ជើងក្នុងការដោះស្រាយបញ្ហាពីដានបំណុលនិងកំណត់ចំនួនអតិបរមាឡើងវិញដើម្បីបញ្ជៀសវិបត្តិសេដ្ឋកិច្ចចេញពីប្រទេសរបស់ខ្លួនក៏ដូចជាពិភពលោកផងដែរការចរចាគ្នាជាច្រើនដងរវាងសមាជិកសភាមកពីគណៈបកកាន់អំណាចប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋបានបញ្ចប់ទៅក្រោមកិច្ចព្រមព្រៀងកាលពីសប្តាហ៍មុនដែលមានន័យថាវានឹងអនុញ្ញាតឲ្យរដ្ឋាភិបាលបន្តបង្កើនប្រាក់កម្ចីទៀតរហូតដល់ពេលដែលប្រធានាធិបតីអាណត្តិថ្មីត្រូវបានប្រកាសក្រោយការបោះឆ្នោតនាខែវិច្ឆិកាឆ្នាំ2024បច្ចុប្បន្ននេះសហរដ្ឋអាមេរិកកំពុងជាប់បំណុលជាតិសរុបរហូតដល់ជាង31ត្រីលានដុល្លារដែលម្ចាស់បំណុលទាំងនោះមានរាប់ចាប់តាំងពីវិជាស្ថានផ្ដល់ប្រាក់កម្ចីធំៗរដ្ឋាភិបាលនៃបណ្ដាប្រទេសនានាធនាគារកណ្ដាលព្រមទាំងក្រុមអ្នកវិនិយោគិនធំៗផងដែរហើយបំណុលទាំងនោះត្រូវបានធ្វើឡើងតាមរយៈប័ណ្ណបំណុលរបស់រដ្ឋាភិបាលជាតិនិងមូលបត្រផ្សេងទៀតកិត្តិកម្មបំណុលរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលប៉ុណ្ណោះអាមេរិកបានជាប់បំណុលបរទេសក្នុងចំនួនដល់ទៅ 7.4 ត្រីលានដុល្លារឬស្មើនឹង 1/4 នៃបំណុលសរុបប៉ុន្តែមិនទាន់កើនឡើងដល់កម្រិតខ្ពស់បំផុតដោយកាលពីឆ្នាំ2024នៅឡើយទេដែលគ្រានោះបំណុលបរទេសបានកើនឡើងដល់ 34% នៃបំណុលសរុបរបស់ប្រទេសជប៉ុននិងចិនគឺជាម្ចាស់បំណុលដ៏ធំបំផុតរបស់អាមេរិកអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយកិត្តិកម្មខែមករាឆ្នាំ2023កន្លងទៅ The USA Facts បានរកឃើញថាជប៉ុននៅតែបន្តឈរនៅលេខរៀងទី1ដែលអាមេរិកជាប់បំណុលច្រើនជាងគេបំផុតឬប្រមាណជា 1.1 ត្រីលានដុល្លារខណៈដែលចិនឈរនៅលេខរៀងទី2មានបំណុលដែលត្រូវទូទាត់ជាមួយនឹងអាមេរិកដល់ទៅ859,000 លានដុល្លារដោយឡែកបរទេសផ្សេងទៀតដែលជាម្ចាស់បំណុលរបស់អាមេរិកតាមរយៈការទិញបានបំណុលរបស់រដ្ឋាភិបាលជាតិអាមេរិកនោះមានដូចជាអង់គ្លេសប្រមាណជា668,000 លានដុល្លារឈរនៅលេខរៀងទី3បន្ទាប់ពីចិនខណៈដែល Basic បានទិញបានបំណុលសរុប331,000 លានដុល្លារហើយប្រទេសលុចសំបួរមានប្រមាណជា318,000 លានដុល្លារគួរឲ្យដឹងដែរថាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលជាតិអាមេរិកកាលពីពេលថ្មីៗបានធ្វើការព្រមានទៅកាន់សភាជាតិថាប្រសិនបើការខកខានមិនបានបំពេញតាមកាតព្វកិច្ចទូទាត់បំណុលឲ្យបានត្រឹមត្រូវទេវានឹងត្រូវបង្កជាវិបត្តិសេដ្ឋកិច្ចដ៏ធ្ងន់ធ្ងរមួយសម្រាប់ប្រទេសជាតិផងពលរដ្ឋអាមេរិកផងក៏ដូចជាពិភពលោកផងដែរហើយមិនត្រឹមតែប៉ុណ្ណោះទំនុកចិត្តលើប្រាក់ដុល្លារនឹងត្រូវបានបាត់បង់បន្តិចម្ដងជាក់ជាមិនខាន